នំប៉័ងសាំងវិចមិនត្រឹមតែជាអាហារដែលងាយស្រួលធ្វើហើយឆាប់រហ័សប៉ុណ្ណោះទេហើយវាក៏មានរសជាតិឆ្ងាញ់ផងដែរជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីវិធីធ្វើនំប៉័ងសាំងវិចត្រីធូណាដែលមានរសជាតិឆ្ងាញ់ហើយងាយស្រួលធ្វើនិងឆាប់រហ័សផងដែរមុននឹងចូលទៅមើលពីវិធីធ្វើសូមបងប្អូនដែលមិនទាន់បានចុច Subscribe YouTube Channel ក៏ដូចជា Follow Facebook Page កុំភ្លេចចុចម្នាក់មួយផងដើម្បីបានទទួលវីដេអូថ្មីៗបន្តទៀតនេះគឺជាទឹកម៉ាយ៉ូណេសដែលយកមកធ្វើនំប៉័ងសាំងវិចហើយក៏ជាទឹកម៉ាយ៉ូណេសដែលខ្ញុំធ្វើដោយខ្លួនឯងដែរហើយនេះគឺជាត្រីធូណាកំប៉ុងដែលអ្នកទាំងអស់គ្នាអាចប្រើប្រភេទអីក៏បានដែរហើយត្រីធូណាកំប៉ុងនេះគឺមានជាប្រភេទត្រាំនៅក្នុងទឹកនិងត្រាំនៅក្នុងប្រេងដែលយើងអាចប្រើបានដូចគ្នាហើយនឹងនំប៉័ងបន្ទះដែលអ្នកទាំងអស់គ្នាអាចប្រើនំប៉័ងពណ៌សបែបនេះឬក៏នំប៉័ងធ្វើសាលីក៏បានដែរយើងយកត្រីធូណាកំប៉ុងដែលបានបើករួចនឹងយកមកចាក់ដាក់នៅក្នុងកន្ត្រងដើម្បីច្រោះទឹកឬក៏ប្រេងដែលនៅក្នុងនឹងចេញឲ្យអស់បន្ទាប់មកគឺយើងយកស្លាបព្រានឹងសង្កត់ត្រីធូណានឹងឲ្យប្រេងឬក៏ទឹកនឹងចេញពីក្នុងសាច់ត្រីធូណានឹងទាល់តែអស់ហើយបន្ទាប់ពីសង្កត់រួចហើយគឺយើងយកទៅចាក់ដាក់នៅក្នុងចានមួយដើម្បីលាយគ្រឿងបន្ថែមទៀតដាក់អំបិល1/4ស្លាបព្រាកាហ្វេជាមួយនឹងម្រេច1/4ស្លាបព្រាកាហ្វេដូចគ្នាបន្ទាប់មកដាក់ទឹកម៉ាយ៉ូណេសប្រហែលជា3ទៅ4ស្លាបព្រាបាយរួចហើយច្របល់ចូលគ្នារហូតទាល់តែសព្វល្អនៅពេលដែលលាយគ្រឿងចូលគ្នាបានសព្វហើយគឺយើងអាចចាប់ផ្ដើមធ្វើនំប៉័ងសាំងវិចបានដោយខ្ញុំយកទឹកម៉ាយ៉ូណេសនេះយកមកលាបពីលើនំប៉័ងហើយអ្នកទាំងអស់គ្នាអាចលាបជាប័រឬក៏ទឹកប៉េងប៉ោះក៏បានដែរឬក៏មិនបាច់លាបតែម្ដងក៏បានហើយបន្ទាប់ពីលាបរួចហើយគឺយើងដួសសាច់ត្រីធូណាដែលលាយគ្រឿងរួចហ្នឹងយកមកដាក់ពីលើបន្ទាប់ពីដាក់សាច់ត្រីធូណាពីលើនំប៉័ងហើយអ្នកទាំងអស់គ្នាអាចបន្ថែមបន្លែបានតាមចំណូលចិត្តដោយខ្ញុំដាក់សាឡាត់ជាមួយនឹងប៉េងប៉ោះរួចហើយយកនំប៉័ងមួយបន្ទះទៀតមកលាបប័រឬក៏ទឹកម៉ាយ៉ូណេសហ្នឹងបន្ទាប់មកយកមកគ្របពីលើប៉ុណ្ណឹងនំប៉័ងសាំងវិចរបស់យើងបានរួចរាល់ហើយគឺឃើញថាគួរឲ្យចង់ញ៉ាំមែនទែនហើយរសជាតិរបស់វាក៏ឆ្ងាញ់ផងដែរចំពោះគ្រឿងផ្សំដែលដាក់លាយជាមួយនឹងសាច់ត្រីធូណាហ្នឹងអ្នកទាំងអស់គ្នាអាចបន្ថែមជាខ្ទឹមសចិញ្ច្រាំឬក៏ខ្ទឹមក្រហមដែលហាន់តូចៗក៏បានដែរដើម្បីបន្ថែមរសជាតិឲ្យកាន់តែឆ្ងាញ់ប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តរបៀបនៃការធ្វើនំប៉័ងសាំងវិចត្រីធូណាបានរួចរាល់ប្រសិនបើមានកំហុសឆ្គងត្រង់កន្លែងណាសូមអធ្យាស្រ័យហើយបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច Like និង Share វីដេអូនេះទៅកាន់បងប្អូននិងមិត្តភក្តិ